បាទនេះគឺជាសកម្មភាពមួយដែលប្រជាពលរដ្ឋចុះមកកັບព្រៃចែកគ្នារស់ឬអីស្ទាត់តអ្នកក្រីក្រនៅតាមតំបន់ព្រំដែនអូជុំជុំធ្វើអីបងប្អូនអើយអូណែកັບព្រៃយកដីជើងវិញចាអូនេះស្ទាត់តអ្នកភូមិក្បែរក្បែរហ្នឹងឯងឃើញថាបាទក្តៅណាស់វីតាមីនណាស់ម្ចាស់ថ្លៃហើយមើលចាស់ម្នាក់ខំប្រឹងណាអាមិនថាក្តៅមិនថាពិបាកហត់នឿយប៉ុណ្ណាទេបាទហើយឮសូចេះឮសូថាតំបន់ហ្នឹងសម្បូរមីនហេតុអីបានហ៊ានចូលមកកាត់អូនអាហ្នឹងខ្ញុំចាប់មើលទៅបើថាមានមីនអីខ្ញុំចេះដាក់សញ្ញាចូលទៅបើថយទៅបើខ្ញុំត្រីត្រោហើយអញ្ចឹងមកសិតតែបើថយជីវិតឯណាមកបដូរដើម្បីបានដីដាំដំណាំដំណោតដោះស្រាយជីវភាពណោះអូយតាក់ត្រាំច្រើនណាស់ម្ចាស់ថ្លៃហើយរាប់រយនេះបាទមើលចុះហេតុតែក្រណាទោះបីសកម្មភាពនៅក្នុងព្រៃនេះពិបាកវេទនាយ៉ាងណាក៏តស៊ូដេកត្រាំត្រែងកាប់ទាំងអស់គ្នាបាទធ្វើទៅមិនមែនរបស់ខ្ញុំទេអាទុកក៏គេយកអស់ទេបងប្អូនឯងធ្វើទៅបាទអូបាទហូព្រៃស្ដុកណាស់ចេះអាព្រៃស្ដុកណាស់បាទណានប៉ះបងគ្នាមើលអាយើងមើលសកម្មភាពទាំងអស់គ្នាជាប្រវត្តិព្រៃក្រកំពុងតែចូលមកបាទក្នុងព្រៃបាទខាងកើតតកែយ៉ជាងខាងត្បូងបាទឃើញថាព្រៃនេះវាຕົកចំណេចោលអាបើសិនតែຕົកយូក៏គេយកអស់ដែរអ្នកមានណាគេយកអស់ដែរអញ្ចឹងជាប្រវត្តិក៏សហការគ្នាព្រោះដៃគ្នាមកកាប់ចិញ្ច្រាំដើម្បីបាទដើម្បីដោះស្រាយជីវភាពរបស់ពួកគាត់ហើយកណោះធ្វើអីដែរកណោះធ្វើអីដែរជីកទៅពេងហ៎អូទាំងអស់គ្នាអូហើយជាប្រមាណ100នាក់ទៅណោះច្រើនដូចច្រើនដែរនេះបាទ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 ចាស់ឆ្លៃហើយមើលទៅក្តៅណាស់លោកអើយហើយព្រីក៏កាន់ប្រក្រាស់ពួកគាត់ខំប្រឹងបាទយើងច្រឡឹងមើលទៅព្រោះជុំការកន្លែងណាអត់ឃើញថ្ងៃទេប្រស័យបើសិនជាខែប្រសាហើយជិះមើលថ្ងៃអត់ឃើញទេព្រៃនេះបាទចឹងដែរខ្ញុំសូមសំណូមពរទៅដល់អាជ្ញាធរដែលជាប់ពាក់ព័ន្ធសូមលោកមេត្តាចែករំលែកឲ្យពួកគាត់ទៅពុយព្រួយឲ្យពួកគាត់ក្រីក្រណាស់គាត់ស៊ូទ្រាំហត់នឿយក្តៅទោះបីដឹងថាព្រៃនេះមានជួបបញ្ហាច្រើនក៏គាត់នៅតែរង់ដើម្បីជីវភាពរបស់ពួកគាត់អញ្ចឹងដែរខ្ញុំបាទជាអ្នកសារព័ត៌មានសូមទទូចអង្វរដល់រដ្ឋាភិបាលមេត្តាលោកដាក់ទានឲ្យជីវរដ្ឋពួកខ្ញុំផងនៅខេត្តទីមជ័យពួកគាត់កំពុងតែជួបភាពលំបាកបាទតាមជើធំធំណាពួកគាត់អត់មានប្រើគ្រឿងចាក់អ្វីទេគឺប្រើដៃសុទ្ធបាទចបកំបិតកាក់ខ្វែវបាទសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នា